តម្លៃមាសឡើងជាង3000ដុល្លារអាមេរិកក្នុងមួយដំឡឹងនិងបន្តឡើងទៀតខណៈដែលស្ថានភាពសេដ្ឋកិច្ចសកលស្ថិតនៅក្នុងកម្រិតកំណើនសេដ្ឋកិច្ចមិនសូវកម្រើកខ្លាំងតែតម្លៃមាសកញ្ជ្រោលឡើងជាបន្តបន្ទាប់ដល់មួយដំឡឹងជាង3050ដុល្លារអាមេរិកកាលពីចុងសប្តាហ៍មុនហើយអាចនឹងបន្តបន្ថែមទៀតដោយសារតែតម្រូវការនៅទីផ្សារឥណ្ឌាលោកស្រីឈួនសុជាតិអ្នកលក់មាសនិងទិញមាសនៅផ្សារច្បារអំពៅបានឲ្យដឹងថានៅពេលដែលហាងឆេងមាសប្រែប្រួលហើយត្រូវគេក្រឡុកខ្លាំងដំណើរការទិញនិងលក់មាសនៅហាងរបស់លោកស្រីរក្សាបានស្ថានភាពធម្មតាគ្រាន់តែពេលមាសចុះថោកចរន្តនៃការមកទិញរៀងច្រើនតែនៅពេលដែលមាសឡើងថ្លៃអ្នកមកលក់ច្រើនជាងអ្នកមកទិញអាជីវករលក់មាសនៅក្នុងផ្សារកណ្ដាលលោកស្រីកែវសុជាតាបានឲ្យដឹងថានៅពេលបច្ចុប្បន្ននេះទីផ្សារមាសនៅកម្ពុជាគឺសម្បូរអ្នកលក់ច្រើនជាងអ្នកទិញដោយសារតែមានអ្នកទិញមាសតិចតួចប៉ុណ្ណោះលោកស្រីបន្តថាមាសឡើងថ្លៃអាចជាឱកាសសម្រាប់អ្នកដែលទិញមាសទុកកន្លងមកក្នុងការលក់ចេញទៅវិញក៏ប៉ុន្តែហេតុផលច្បាស់លាស់យ៉ាងណានោះគឺមិនអាចស្មានចិត្តអតិថិជនបាននោះទេបើតាមបណ្ដាហាងលក់មាសអតីតទៀតក្នុងរាជធានីភ្នំពេញបានប្រាប់ថាបច្ចុប្បន្នអ្នកទិញមាសបានធ្លាក់ចុះប្រមាណជា 50% ខណៈដែលអ្នកលក់មាសវិញមានសន្ទុះកើនឡើងខ្ពស់ស្ថានភាពមួយនេះវាបណ្ដាលមកពីមាសឡើងថ្លៃផងឬក៏អាចដោយសារតែតម្រូវការប្រើប្រាស់ថវិកាសម្រាប់ដោះស្រាយបញ្ហាជីវភាពយោងតាមសារព័ត៌មាន Nikkei Asia បានឲ្យដឹងថាតម្លៃមាសនៅលើទីផ្សារអន្តរជាតិនៅពេលនេះអាចប្រែប្រួលខ្លាំងគឺដោយសារឥណ្ឌាលែងចិនទៀតហើយប្រភពដែលអះអាងថាប្រទេសឥណ្ឌាបានផ្លាស់ប្ដូរគោលនយោបាយរដ្ឋាភិបាលកំពុងធ្វើឲ្យប្រទេសដែលមានប្រជាជនច្រើនជាងគេបំផុតនៅលើពិភពលោកមួយនេះក្លាយទៅជាកាតាលីករថ្មីជំនួសឲ្យប្រទេសចិនក្នុងការធ្វើឲ្យមានការប្រែប្រួលតម្លៃមាសនៅលើទីផ្សារអន្តរជាតិការសម្រុកប្រមូលទិញយកមកស្តុកទុករបស់ឥណ្ឌានិងតម្រូវការមាសនៅប្រទេសនានាបានធ្វើឲ្យតម្លៃមាសនៅលើទីផ្សារអន្តរជាតិហក់ឡើងដល់ចំណុចខ្ពស់ស្ថិតនៅក្នុងស្ថានភាពបែបនេះបានធ្វើឲ្យការព្យាករណ៍ថាតម្លៃមាសនៅក្នុងទីផ្សារនៃទីក្រុងញូវយ៉កសហរដ្ឋអាមេរិកនឹងហក់ឡើងក្នុងរង្វង់3060ដុល្លារទៅ3080ដុល្លារអាមេរិកក្នុងមួយដំឡឹងក្រុមប្រឹក្សាមាសពិភពលោកបានឲ្យដឹងថាតម្រូវការមាសក្នុងប្រទេសឥណ្ឌាក្នុងឆ្នាំនេះបានកើនឡើងប្រមាណជា 1.5% ដែលនាំឲ្យឥណ្ឌានាំចូលមាសនៅលើឆមាសទី1ឆ្នាំនេះកើនរហូតដល់ 7289 តោនហើយត្រូវបានគេព្យាករណ៍ទៀតថាតម្រូវការមាសនៅក្នុងប្រទេសឥណ្ឌាអាចនឹងកើនបន្ថែមទៀតលើសពី50តោននៅក្នុងឆមាសទី2ខាងមុខនេះផងនៅក្នុងស្ថានភាពបែបនេះអ្នកវិភាគមួយចំនួនដែលសុំមិនបញ្ចេញអត្តសញ្ញាណបានលើកឡើងថារាល់ការជួញដូរមាសគួរតែប្រុងប្រយ័ត្នលោកបញ្ជាក់ថាតម្លៃមាសក្នុងពេលបច្ចុប្បន្នវាអាចឡើងដល់កម្រិតខ្ពស់បំផុតហើយដូច្នេះការទូទាត់ឬក៏ការជួញដូរគួរសម្រេចចិត្តខាតចំណេញភ្លាមៗកុំអស់ក្រឡាចាំចំណេញច្រើន។